ករណី គ្រោះ ថ្នាក់ ចរាចរណ៍ គឺ រថយន្ត បុក ម៉ូតូ បណ្ដាល ឲ្យ មនុស្ស ម្នាក់ បាន ស្លាប់ និង ម្នាក់ ផ្សេង ទៀត រង របួស ធ្ងន់ បើ មាន មនុស្ស ម្នាក់ បាន ស្លាប់ នៅ នឹង កន្លែង កើត ហេតុ និង ម្នាក់ ផ្សេង ទៀត រង របួស ធ្ងន់ ដឹក យក ទៅ សង្គ្រោះ នៅ មន្ទីរ ពេទ្យ បង្អែក ខេត្ត តាកែវ ដោយ សារ តែ រថយន្ត និង ម៉ូតូ បុក គ្នា ពេញ ទំហឹង នៅ តាម បណ្ដាល ផ្លូវ ជាតិ លេខ 3 ចន្លោះ គីឡូម៉ែត្រ លេខ 30 31 នៅ ក្នុង ភូមិ ផ្សារ គុំ ឫស្សី ឃុំ តាំង ឌួង ស្រុក បាទី ខេត្ត តាកែវ កាល ពី ថ្ងៃ ទី 22 ខែ វិច្ឆិកា ឆ្នាំ 2014 លោក ណាត់ សារី អធិការ ស្រុក បាទី បាន និយាយ រឿង ថា រថយន្ត ម៉ាក Hyundai ដែល មាន ពណ៌ ស្លែ ពាក់ ស្លាក លេខ ភ្នំ ពេញ 2T 9741 អ្នក បើក បរ គឺ បាន រត់ បាត់ ស្រមោល នៅ ពេល ដែល ជួប គ្រោះ ថ្នាក់ ចរាចរណ៍ នោះ ហើយ រថយន្ត នឹង គឺ បាន បើក ក្នុង ទិស ដៅ ពី ត្បូង ឆ្ពោះ ទៅ ទិស ខាង ជើង មក ដល់ ចំណុច ខាង លើ គឺ ប៉ះ ជាមួយ នឹង ម៉ូតូ ម៉ាក Honda C125 ពណ៌ ខ្មៅ សារី 2014 ដែល មាន ស្លាក លេខ តាកែវ 1C298 គត់ បើក បរ ដោយ ឈ្មោះ រុន សម្បត្តិ ភេទ ប្រុស អាយុ 20 ឆ្នាំ រស់ នៅ ក្នុង ភូមិ ឃុំ កាត់ ហេត ហើយ បាន រង របួស ធ្ងន់ រួម ដំណើរ ជាមួយ នឹង ម្នាក់ ទៀត ឈ្មោះ រុន ស្រី នាត ភេទ ស្រី អាយុ 24 ឆ្នាំ គឺ គាត់ បាន ស្លាប់ នៅ នឹង កន្លែង កាត់ ហេត តែ ម្ដង បាទ នេះ គឺ ករណី បុក បញ្ច្រាស់ គ្នា ពេញ ទំហឹង តែ ម្ដង ហើយ បាន ស្លាប់ ម្នាក់